Newcastle United អត់ខ្លាចនៅក្នុងការចំណាយច្រើនទៅលើកីឡាករនោះទេសារីកាប្រេន Newcastle United ត្រូវបានគារិយកថាកំពុងចាប់អារម្មណ៍ទៅលើកីឡាករក្រៅជំរឿននៃក្លឹបយករួមលេខគឺ Manchester United និងទៅ Chelsea ដោយសញ្ញានិងធានាดำเนินនៅជំរឿន11អ្នកដំបងប្រសិនបើគេយល់ព្រមចុះក ontract ជាមួយនឹងក្រុមដែលដឹកនាំដោយលោក Eddie Howe នោះគឺរវាងអ្នកចំទី Kepa Arisabalaga របស់ក្រុម Chelsea និង Dean Henderson របស់ក្រុម Manchester United សម្រាប់អ្នកទាំងពីរគឺក្លឹបបានចិច្ចឈ្មោះជាប َيْ កភិបចំបងនៅក្នុងការនាំយកមកចំនួនดำเนินរបស់កីឡាករ កុមាទីឌូប្រាកាចាប់ពីរដូវកាលថ្មីខាងមុខនេះតទៅនេះបើយើងទៅតាមប្រពន្ធសាព័ត៌មាន Delimel បានចាប់ផ្សាយគួរបញ្ជាក់ផងថាកេប៉ាគេមិនបានជាប់ជម្រើសដំឡើងជាញឹកញាប់ដោយមុនទីតនោះទេក្រោយពេលតាខី Chelsea មានវត្តមានរបស់កីឡាករ Eduard Meddi ជាពិសេសបំផុតគឺក្រោយពីកីឡាករសញ្ជាតិសេនីការរូបនេះបានឈ្នះពានរង្វាន់ប្រចាំទ្វីបអាហ្វ្រិក កលាំងមកទៀតស្ថិតិរដូវកាលនេះកេប៉ាបង្ហាញខ្លួន15ប្រកួតរីអេឌីនហាន់ដឺសិនក៏ដូចគ្នាដែរដោយត្រឹមតែជាស្រមល់របស់ដេវីតដេគាហើយនៅក្នុងរដូវកាលបន្តបន្ទាប់ក៏មិនរំពឹងថានឹងអាចប្រជែងឈ្នះកីឡាករសញ្ជាតិអេស្ប៉ាញនោះផងដែរស្ថិតិរដូវកាលនេះបង្ហាញខ្លួន13ប្រកួតចម្ពោះហាងឆេងតម្លៃខ្លួននេះទាំងពីរគឺລະបាក់២15ទៅ20លៀនផោនតែប៉ុណ្ណោះ MP គឺជាកីឡាករដែលអាចរកគ្របបាល់បានរៀងរាល់នេទីកីឡាករដែលអាសណលបានដាឲ្យខ្ចីជើងទៅកាន់ក្លឹបបារាំងមាសៃគឺវិលៀមសាលីបាបានបង្ហាញការយល់ឃើញចំវិញគូប្រកួតប្រជែងដែលកើតថាពិបាកនិងតតាំងបំផិតនៅលើទីលាននៅក្នុងក្របខណ្ឌលីកអងមិនមែនមានតែលីអានែលមេស៊ីនោះទេជាការពេលណាសាលីបាបានមកចូលរួមជាមួយនឹងក្រុមមាសៃចាប់តាំងពីរដូវក្តៅឆ្នាំ2021ឲ្យបំរងនៅត្រឡប់ទៅវិញនៅក្នុងចុងបញ្ចប់នេះរដូវកាលខាងមុខនេះស្ថិតទេបង្ហាញខ្លួននៅ មានបានចំនួន3595នាទីស្មើនឹង40ប្រកួតដារាបាល់ទាត់វិញ20ឆ្នាំបានចងល់បង្ហាញឈ្មោះ Kylian Mbappe គឺជាកម្ពុលកីឡាករវ័យក្មេងលេខដំណើរប្រយុទ្ធក្លឹបក្រុម PSG Saliba បាននិយាយថាខ្សែប្រយុទ្ធដែលធ្វើឲ្យខ្ញុំមានការបដិសេធខ្លាំងបំផុតគឺ Kylian Mbappe ព្រោះនេះគេអាចរកក្របាល់រៀងរាល់នីតិទាំងអស់នៅក្នុងការប្រកួតហើយជាការពេទ្យខ្សែប្រយុទ្ធគឺតាំងតែបំលាស់ទីបានច្រើនហើយវាស្របខ្លាំងច្បាស់ក្រមដូច្នេះបើចង់ខ្លាចខ្លួនជាខ្សែការពារកម្ពុលមួយនោះគឺខ្ញុំត្រូវតែដឹងអំពីរបៀបទុបតលទៅនឹងប្រភេទកីឡាក ផងដែរគួរឲ្យដឹងផ្នត់ថាកាលប្រកួតទី1ក្លឹបមាសៃបានត្រឹមលេងស្មើ0-0ហើយជើងទី2គឺនៅត្រព៉ាគ្នានៅក្នុងថ្ងៃទី18ខែមេសានាពេលខាងមុខនេះ Ubamyang ចង់ឲ្យ AC Milan ឈ្នះពានលីកអ៊ីតាលីខ្សែប្រយុទ្ធ Ubamyang បានបញ្ជាក់ជាច្បាស់ថា AC Milan នឹងកងជើងឯកនៃពានរង្វាន់ Serie A ឲ្យត្រឡប់ទៅកាន់ទីដែលស័ក្តសមទៅនឹងពួកគេ AC Milan ឈ្នះពានលីកកំពូលអ៊ីតាលីលើកចុងក្រោយបង្អស់របស់ពួកគេនៅក្នុងរដូវកាល2010-2011ក៏ប៉ុន្តែរដូវកាលនេះពួកគេកំពុងស្ថិតនៅក្នុងចំណោមក្រុមដែលមានភាររយខ្ពស់នៅក្នុងការលឹកពានបច្ចុប្បន្ន AC Milan កំពុងឈរនៅកំពូលតារាងមាន66ពិន្ទុពីការលេងចំនួន30ប្រកួតដោយឡែកក្រុមការပြိုင်តំណែងជើងឯក Inter Milan រួមជាមួយ ក្រុម Napoli និង Juventus ក៏ស្ថិតនៅក្នុងការប្រកួតប្រជែងសម្រាប់ពានរង្វាន់លីកកម្ពុជារបស់អ៊ីតាលីមួយនេះផងដែរឧបសម្ព័ន្ធយ៉ាងដែរធ្លាប់ជាសមាជិកក្រុម AC Milan ចន្លោះឆ្នាំ2007ដល់2011គឺមិនដែលបានចូលរួមការប្រកួតធំៗនោះទេដោយសារតែគេត្រូវបានដាក់ឲ្យខ្លាមឌីជុងលីលនិង Monaco ខ្ចីជើងមួយពេលផ្ទេទៅកាន់ក្រុម Saint Etienne ជាផ្លូវការខ្សែប្រយុទ្ធសញ្ជាតិ Gabong រូបនេះបាននិយាយថាខ្ញុំប្រកាសថា AC Milan នៅត្រឡប់ទៅកាន់ទីដែលពួកគេសំនឹងទទួលបានខ្ញុំមានការតាមដានខ្លះដែរហើយខ្ញុំរំពឹងថាពួកគេនឹងចូលនៅកម្ពុជារបស់ នៃក្របខ័ណ្ឌស៊េរី A រហូតដល់ចប់រដូវកាល ក្រុម ريك ុនលីអណាល់ម៉ាស៊ីខ្លាំងពេចព្រោះគេក៏ជាមនុស្សដូចគ្នាចាវីសាវីអូឡាបានចេញមុខកាពីមិត្តរួមជិតរបស់គេគឺលីអណាល់ម៉ាស៊ីដែលកំពុងតែឆ្លងកាត់ពេលវិលត្រឡប់មកក្របបំផុតនៅក្នុងក្រុម PSG នេះប្រតិបារាំងអេឌិតកីឡាកររូបនេះមានវ័យ46ឆ្នាំដែលធ្លាប់លេងឲ្យក្រុមបាសាបានបញ្ជាក់យ៉ាងច្បាស់ថាតារាសញ្ជាតិអសង់ទីនលីអណាល់ម៉ាស៊ីក៏ជាមនុស្សដែរហើយខ្សែប្រយុទ្ធរូបនេះត្រូវការពេលវិលបន្តិចទៀតដើម្បីសម្រាប់ខ្លួននៅឯទឹកដីប៉ារីសមីស៊ីកំពុងទទួលការ ريك ុនយ៉ាងខ្លាំងនៅក្នុងក្រុមប៉ារីស Manchester City នៅក្នុងការកាពីមិតរួមក្រុមរបស់គាត់នោះទេសាវីអូឡាបានលើកឡើងថាគាត់ឆ្លងកាត់ពលវិលដល់លំដាប់មួយដោយស័ក្តិទៅក្រុម PSG បានបង្កើតក្រុមតារាមួយដើម្បីឈានទៅដល់វគ្គប្លាយប្រន់នៃក្របខ័ណ្ឌ Champions League ហើយពួកគេបានបញ្ចប់ទៅដោយការធ្លាក់ត្រមវគ្គ16ក្រុមចុងក្រោយជាមួយនឹងក្រុម Real Madrid លីអានែលម៉ាស៊ីគឺមិនសូវបានប្រតែគាត់លេងដើម្បីឈ្នះពានរង្វាន់និងប្រកួតប្រជែងរហូតដល់ទីបញ្ចប់ក៏ប៉ុន្តែ Messi <laughs> ក៏ជាមនុស្សដែរអតីតកីឡាករដែរធ្លាប់លេងទាំងក្រុម Real Madrid និង Barcelona រូបនេះបានបន្តទៀតថាខ្ញុំសង្កេតថាគាត់នឹង ផលដល់អាចារ្យនៅក្នុងអំឡុងពេលធ្វើដំណើរផ្សងព្រេងថ្មីនៅក្នុងទីក្រុងប៉ារីសក៏ប៉ុន្តែគាត់ត្រូវការពេលវេលាបន្ថែមទៀតដើម្បីស្របខ្លួនលីកអងគឺកូពីឡាលីហ្ការជម្រើសជាតិតូគីភ្នាសាប្រមានទៅកាន់រូណាល់ដូហើយក្រោយសម្រាប់ការប្រកួតឲ្យក្លឹបងាកមកកันកីឡាករមួយចំនួនក៏មានភារកិច្ចសំខាន់នៅក្នុងការលេងឲ្យក្រុមជម្រើសជាតិហើយសម្រាប់ព្រឹត្តិការណ៍ FIFA World Cup វគ្គ Play-off ប្រចាំតំបន់អឺរ៉ុបក៏កំពុងតែចម្រើនគ្រប់៣ផ្សេងទៀតផងដែរនៅក្នុងចំណោម12ក្រុម ក្នុងលពលដោតស៊ីដើមានប៉ាត ிக ាល់ត្រូវប៉ះជាមួយនឹងតូគីនិងមាសេដូនីត្រូវប៉ះជាមួយនឹងអ៊ីតាលីត្រូវមានតែមួយក្រុមគត់ដែលអាចឡើងទៅកាន់ការប្រកួត World Cup 2022នេះចុងឆ្នាំយ៉ាងណាមុនការប្រកួតមកដល់សមាជិកនៃក្រុមជម្រើសជាតិតូគីគឺកីឡាករស៊ូយេនគូបាននិយាយជាមួយថានឹងមិនបន្ទុះបន្ទោយអ្វីទេហើយក៏មិនខ្វល់ថាសារនេះជាលើកចុងក្រោយរបស់រណាល់ដូឬអ្វីជាមួយនឹងជម្រើសជាតិផងដែរខ្លែងប្រាប់ទៅកាន់សារព័ត៌មាន TV Boost Sport កីឡាកររបស់ក្រុម Leicester City រូបនេះបាននិយាយថាខ្ញុំអត់ខ្វល់ថានេះអាច world cup ឬក៏បន្តនោះទេបើទោះបីជាក៏ត្រូវព្យួរស្បែកជើងពីក្រុមចម្រើសជាតិអ வை នោះទេសំខាន់គឺពួកយើងមិនបានលេង world cup 20ឆ្នាំមកហើយដូច្នេះសម្រាប់ពួកយើងគឺសំខាន់ខ្លាំងណាស់នៅក្នុងព្រឹត្តិការណ៍សាណេវានឹងខ្លាជាការប្រកួតដ៏តានតឹងមួយហើយយើងប្រមូលផ្ដុំគ្នាយើងនឹងលេងតាមយុទ្ធសាស្ត្ររបស់គ្រូខណៈដាល់គូប្រជែងរបស់យើងគឺជាក្រុមល្បីលំដាប់ពិភពលោកតែយ៉ាងណាប៉ុន្មានប្រកួតចុងក្រោយយើងក៏លេងបានអត់ផងដែរដូច្នេះយើងសង្ឃឹមថានឹងរៀបចំខ្លួនបានយ៉ាងស្រួលបួលហើយនឹងទទួលបានលទ្ធផលដែរយើងរំពឹងទុកនៅក្នុងថ្ងៃ

Ronaldo រំកាល់ទៅលេខ2នៅក្នុងបញ្ជីកីឡាករជំនឿជាតិព័ត្ទុガルដែលរកគ្រាប់បាល់បានច្រើនបំផុតក្នុងរដូវកាលនេះតារាឆ្នាំ Dego Chutar របស់ក្រុមហង្រ្គម Liverpool គឺជាកីឡាករព័ត្ទុガルដែលរកគ្រាប់បាល់បានច្រើនបំផុតនៅក្នុងចំណោមកីឡាករនៅក្នុងលីកធំៗបំផុតទាំង5របស់អឺរ៉ុបក្របាល់ជាជំនឿរបស់គេសម្រាប់ក្រុមហង្រ្គម Liverpool នៅក្នុងការប្រកួតပြိုင်រង្វាន់ FA Cup ជួយឲ្យខ្សែប្រយុទ្ធរូបនេះនាំមុខ Cristiano Ronaldo របស់ក្រុម Manchester United ចាប់តាំងពីចូលរួមជាមួយនឹងក្រុមហង្រ្គមក្រៅពីការទៅពីក្រុម Wolverhampton កាលពីឆ្នាំ2020 Chutar បានបានបង្រៀនគណនី ភាពនៅលើទីលានបានចាំងល្អដោយរកគ្របបាល់បញ្ចូលទី១៣គ្រាប់នៅក្នុងរដូវកាលដំបងរបស់ខ្លួនក្រុមការណឹកនាំដៃផ្ដាល់របស់អ្នកຈັດការទូទៅចេកែនក្លូក៏ប៉ុន្តែរដូវកាលនេះកីឡាករវ័យ២៥ឆ្នាំរូបនេះរកបាន១៩គ្រាប់ហើយខណៈនៅសល់២ខែទៀតមុនរដូវកាលត្រូវបានបញ្ចប់គ្របបាល់ចុងក្រោយរបស់គេបងអស់គឺជាចំណែកដ៏ធំមួយដ៏នាំឲ្យក្រុមហងក្រហមឡើងទៅកាន់វគ្គផ្តាច់ព្រ័ត្រនៃពានរង្វាន់ FA Cup បន្ទាប់ពីយកឈ្នះទៅលើក្រុម Nottingham Forest ហើយปีនេះជ وتا បានរួមការនាំមុខមិត្តរួមជាតិប៉ូទិកាល់រណាល់ដូនៅក្នុងបញ្ជីកីឡាករក្រុមប៉ូទិកាល់ដែលរកគ្រាប់ បានច្រើនបំផុតនៅក្នុងរដូវកាលនេះរុនដូបច្ចុប្បន្នមានវ័យ37ឆ្នាំរកក្របាល់សរុបបាន18គ្រាប់បន្ទាប់ពីធ្វើបាន Hattrick នៅក្នុងការប្រកួតជ័យជម្នះ3ទល់នឹង2ទៅលើក្រុម Monchengladbach មានថតតនា Matspuer កន្លងតើក៏ប៉ុន្តែមិនអាច pia រង្វាន់ Ballon d'Or 5ឆ្នាំកាលរូបនេះគឺមានក្របាល់តិចជាងតារាឆ្នាំរបស់ក្រុម Hồng ក្រហម Liverpool មួយគ្រាប់ខណៈដែលខ្សែប្រយុទ្ធ Andre Silva របស់ក្រុម RB Leipzig គឺរកបាន15គ្រាប់ឈរនៅចំណាត់ថ្នាក់ទី3តាមពីក្រោយដោយកីឡាករ Gonzalo Gonnes របស់ក្រុម Valencia មាន13គ្រាប់ Rafael Leao មាន11គ្រាប់ឈរនៅចំណាត់ នៅទី4និងទី5ធូម៉ាត់ធូឆែលមិនមែនជាជម្រើសរបស់ក្រុមបៃសាយក៏ Manchester United នោះទេ លហើយបិសាច់ក្រុម Manchester United ត្រូវបានគារីកថាបានចន្ទចូលចំវិញពាកចចាំអារម្មណ៍ដែលកាលថាគ្រូបង្វឹកឆ្នាមួយរូបអាចនឹងត្រូវត任តាំងជាគ្រូបង្វឹកអចិន្ត្រៃយ៍របស់ក្លឹបនៅក្នុងរដូវកាលក្រោយជាស្ដែងនៅក្នុងរយៈពេលចុងក្រោយនេះគ្រូបង្វឹកលោក Thomas Tuchel ត្រូវបានផ្សព្វផ្សាយជាមួយនឹងការផ្លាស់ប្ដូរចេញពីក្រុមតៅខេ Chelsea ចំពេលដែលមានភេបមិនច្បាស់លាស់នៅឯកីឡាឋាន Stamford Bridge ដោយម្ចាស់ក្លឹបសញ្ជាតិរុស្ស៊ីលោក Roman Abramovich កំពុងតែប្រញាប់លក់ក្លឹបចេញដោយទាំងមិនខំមិនតែប៉ុណ្ណោះយើងទៅតាមសារព័ត៌មាន Sky Sports News បានបង្ហាញថាល រឺរបស់ក្រុមប្រឹក្សាភិបាលរបស់ក្លឹបបាល់ទាត់ក្រុម Manchester United នោះទេបើទោះបីជាបច្ចុប្បន្នពួកគេកំពុងតែស្វែងរកគ្រូបង្វឹកថ្មីក៏ដោយជាការពិណ្នាក្លឹប Manchester United ឥឡូវនេះគឺត្រូវបានគេនិយាយថាកំពុងជ្រើសរើសមួយនៅក្នុងបេក្ខភាព4នាក់ដោយមានអ្នកຈັດការទូទៅរបស់ក្រុម Paris <coughs> គឺ Pochettino គ្រូបង្វឹករបស់ក្រុម Ajax Amsterdam Erik ten Hag រួមទាំងគ្រូបង្វឹករបស់ក្រុមជម្រើសជាតិកុជលអេស្ប៉ាញលោក Luis Enrique និង Julian Lepetite ដែលកំពុងតែដឹកនាំក្រុម Sevilla Barcelona កំពុងតែតតឹងទៅកាន់មិត្តរួមជាតិ Neymar Jr. ក្លឹបនេះមានបំណង Barcelona ត្រូវបានគារីកថាកំពុងមានបំណងចង់ពង្រឹងជ្រើសរើសនៅដំបានប្រយុទ្ធរបស់ពួកគេបានថែមទៀតជាមួយនឹងតារាឆ្នើមនៅក្នុងក្របខ័ណ្ឌ Premier League ជាពិសេសម្នាក់នោះគឺខ្សែប្រយុទ្ធឆ្នើមរបស់ក្រុម Leeds United គឺកីឡាករ Raphinha ខណៈដែលបតាមប្របាយការពី UOL eSport បានបញ្ជាក់ថាកីឡាករសញ្ជាតិប្រេស៊ីលរូបនេះបានចាញ់ចរការបដលជូនកិច្ចសន្យាពីក្រុម Leeds United ឲ្យក្លឹបយកនៅក្នុងរមណកាតាឡានកំពុងតែត្រៀមខ្លួនដើម្បីទទួលបានផលប្រយោជន៍មួយនេះគួរឲិដឹងផងថាគេ ព្រមព្រៀងបច្ចុប្បន្នរបស់ Rafinha ជាមួយនឹងក្រុមអង់គ្លេសមួយនេះគឺនឹងត្រូវបញ្ចប់នៅខែមីនាឆ្នាំ2024ក៏ប៉ុន្តែប្រភពខាងលើបានរៀបកថាក្លឹបបាសាបានតេតតងទៅកាន់អ្នកចិត្តស្និទ្ធបំផុតជាមួយនឹង Rafinha រុញរលអស់តែហើយយ៉ាងណាក៏ដោយបាស្អេឡូណាអាចនឹងប្រជុំមុខជាមួយនឹងបញ្ហាមួយចំនួនដើម្បីបងកើតកិច្ចព្រមព្រៀងនេះក៏ព្រោះតែតម្លៃផ្ដាច់ត្រាបច្ចុប្បន្នរបស់ Rafinha គឺមានចំនួនរហូតដល់ទៅ84លានអឺរ៉ូសម្រាប់ទៅកាន់ក្រុម Liverpool និងបាយជនម៉ាណិចក៏បានបញ្ហាការចាប់អារម្មណ៍ទៅលើកីឡាកររូបនេះជាខ្លាំង ខ sa ្ល older… <tiếng scare2��1> <peculiar kilometers> ះៗអំពីแฟนរបស់ក្រុមអង្គរ Tiger Hope Violet Mae គឺជាឈ្មោះនៅលើករណី Instagram ដែលត្រូវបានគេស្គាល់ថាគឺជាសង្សាររបស់ខ្សែប្រយុទ្ធលេខ10របស់ក្រុមអង្គរ Tiger Josem Keviny ហើយកញ្ញារូបនេះគឺមានសេចក្តីអគ្គឡងតាមប្រភពពីរលោកមន្តព្រៃដែលជាមេแฟนរបស់ក្រុមអង្គរ Tiger បានឲ្យដឹងថាអ្នកទាំងពីរគឺកញ្ញាសេចក្តីអគ្គឡងខាងលើនឹង Josez តាំងតើឃើញមានភាពស្នេហស្នាលនឹងគ្នាក្រោយពេលការប្រកួតចាំម្ដងដងលោកក៏បានបញ្ជាក់ថាអ្នកទាំងពីរគឺជាសង្សារនឹងគ្នាហើយកញ្ញារូបនេះក៏តាំងតើបង្ហាញខ្លួនទៅគ្រប់ត្រួតឲ្យ លៀនផងដែរគួររំលឹកផងថាកាលពីពេលថ្មីៗនេះនៅក្នុងចំណੂបអង្គការ Tiger យើងឈ្នះទៅលើក្លាប់ភ្នំពេញក្រោន៤ទុននឹង២នៅលើទឹកដីសៀមរាបនោះម្ចាស់ Kenney <Sanly> Instagram ឈ្មោះ Hope Violet May ក៏បានបង្ខោះខ្លួននៅក្នុងនាមជាអ្នកគ្រប់គ្រងរបស់ Tiger ផងដែរដែលជាការបង្ហាញខ្លួនរបស់កញ្ញាទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងពីសំណាក់មហាជនតាមរយៈការបញ្ចេញភាពសិចស៊ីក្នុងរូបស្រស់ដ៏ស្រស់ស្អាតរបស់នាង